អានឹងគឺជាការកែឆ្នៃនៃបុរាណាចារបស់យើងតាមរយៈរឿងដែលមាននៅក្នុងលំនាំនៃប្រវត្តិពុទ្ធសាសនាមកហើយប្រើអានុភាពនៃព្រះបរិត្តប្រើអានុភាពនៃពាក្យសច្ចៈនឹងដើម្បីស្ងប់រងាប់បាទដើម្បីរងាប់ភ័យអន្តរាយទាំងអស់នឹងឲ្យបានអានេះគឺជាខ្លឹមសារនៃការប្រោះព្រំមានគឺពួកយើងជាអ្នកគោរពជឿជាក់តាមបែបដូនតាជឿជាក់តាមបែបដូនតាយើងមិនដូនតាយើងបានកែឆ្នៃទំនៀមទម្លាប់ដ៏ល្អបកកើតឡើងយ៉ាងប្របីមកតាមលំអានបែបព្រះពុទ្ធសាសនាក៏ប៉ុន្តែពេលខ្លះយើងអត់បានយល់អត់បានដឹងយើងប្រកាន់ខ្លាំងពេកយើងក៏ទៅជាថ្កោលទោសលើកទោសគ្នាថាប្រើមន្តព្រាហ្មណ៍ប្រើវិជ្ជាព្រាហ្មណ៍អីជាដើមទៅធៀបពិតមន្តវិជ្ជាទាំងអស់ហ្នឹងនៅក្នុងពុទ្ធសាសនារបស់យើងក៏មានដែរហើយតាក់តាំងដែលខ្ញុំលើកមកបង្ហាញគឺព្រះអានន្ទព្រះសារីបុត្រប្រមុខកលៀនហ្នឹងគឺមានតាមលំនាំនៃប្រវត្តិរបស់ពុទ្ធសាសនាមកហើយហើយអានុភាពនៃព្រះបរិត្តគឺព្រះអង្គធ្វើទៅស័ក្តិសិទ្ធិដូច្នោះមែនបាទសូមគោរពជំរាបសួរបងប្អូនខ្មែរទាំងអស់គ្នាគុណាថ្វាយអង្គមគុណាគុណចាស់ជាប្រសងគ្រប់ព្រះអង្គផងដែរទៀតអរគុណលោកចាស់អរគុណបងប្អូនគ្រប់គ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំណាខ្ញុំបានជារៀងរហូតមកផងដែរបាទថ្ងៃនេះខ្ញុំណាខ្ញុំបានចាប់អារម្មណ៍ចង់និយាយពីរឿងមួយគឺរឿងប្រោះព្រំដោយសារតែមានព័ត៌មានថាព្រះអង្គនិមន្តទៅប្រោះព្រំផ្ទះបងស្រីម្ចាស់ប្រេនឡាកម៉ូដែលស្វាមីរបស់គាត់ទើបតែចៃថានៅក្នុងកម្មវិធីបុណ្យអីចឹងទៅហើយខ្ញុំជឿថាបងប្អូនក៏ប្រហែលជាមិនសូវបានចាប់អារម្មណ៍នឹងពាក្យថាប្រោះព្រំអីហ្នឹងប្រហែលដែរព្រោះលឺសាមញ្ញទូទៅជារួយរួយទៅហើយហើយពិសេសជាងគេគឺសម្រាប់ព្រះធម្មវនៈវាសីដែលព្រះអង្គជាប្រសងមានប្រកតនាមល្បីក្នុងរយៈពេលចុងក្រោយនេះព្រះអង្គឧស្សាហ៍និមន្តទៅប្រោះព្រំនៅទីនេះនិមន្តទៅប្រោះព្រំនៅទីនោះខ្ញុំមិនដឹងថាបងប្អូនយល់អត្ថន័យខ្លឹមសារនៃពាក្យថាប្រោះព្រំនឹងបានប៉ុណ្ណាទេក៏ប៉ុន្តែដែលខ្ញុំផលិតវីដេអូនេះគឺចង់ចែករំលែកនៅក្នុងរឿងប្រោះព្រំនឹងមួយហើយថាតើការប្រោះព្រំនឹងពិតជាមានភាពស័ក្តិសិទ្ធិឬក៏ប្រសិទ្ធភាពដូចដែលបងប្អូនជឿជាក់ដែរឬទេបាទអាហ្នឹងគឺជាអ្វីដែលខ្ញុំនឹងយកមកចែករំលែកជាមួយបងប្អូនទាំងអស់គ្នាតែដំបូងឡើយមុននឹងចូលទៅដល់ខ្លឹមសារនៃពាក្យខ្លឹមសារនៃរឿងរ៉ាវពាក្យថាប្រោះព្រំនឹងខ្ញុំសូមបញ្យលពាក្យសិនបងប្អូនពាក្យប្រោះព្រំនេះបើតាមវចនានុក្រមខ្មែររបស់សម្តេចព្រះសង្ឃរាជជួនណាតលោកបានបញ្យលពាក្យថាប្រោះប្រព្រំបើន័យថាប្រោះរឿយរឿយម្ដងហើយម្ដងទៀតមិនឈប់របៀបនៃការប្រោះគឺភាគច្រើនទឹកនៅក្នុងផ្ទាល់មួយហើយឬក៏ព្រះសង្ឃដាក់ក្នុងបាតមានស្លឹកឈើឬក៏មានឈើស្ទុនសម្រាប់ប្រោះក៏មានឬក៏ថានៅក្នុងនោះមានផ្កាមានអីប្រសងដោយព្រះអង្គមានផ្កាហ្នឹងប្រសងព្រះអង្គកោកោហ្នឹងខ្ញុំមិនដឹងថាព្រះអង្គប្រោះផ្ទាល់ខ្លួនព្រះអង្គឬក៏អត់ទេបើសិនបើព្រះអង្គមិនប្រោះអ្នកដតីក៏អាចយកទឹកទាំងទៅប្រោះបានដែរនៅតាមវិន័យកម្មប្រសងបើសិនបើលោកអត់ប្រោះទេលោកខ្លាចល្មើសទៅនឹងសិក្ខាបទវិន័យណាខ្លះដោយអចេតនាក្តីព្រះអង្គនឹងធ្វើត្រឹមទឹកមុនឲ្យគេយកទៅបាទអាហ្នឹងគឺប្រោះបានដូចគ្នាក៏ប៉ុន្តែខ្លឹមសារខ្ញុំចង់និយាយពីខ្លឹមសារនៃពាក្យប្រោះព្រំនេះគឺមានតែប្រោះម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអាហ្នឹងជាអត្តន័យរបស់ពាក្យ
ហើយសម្រាប់ព្រះធម្មវនៈវាស័យផ្ទាល់ក៏ព្រះអង្គមិនមែនទៅតែនិមន្តទៅប្រោះព្រំនៅគេហដ្ឋានរបស់បងស្រីតែម្នាក់ទេគឺគេហដ្ឋានរបស់អ្នកអង្គាសុគងគេហដ្ឋានរបស់អ្នកមុខអ្នកការផ្សេងទៀតមានគេហដ្ឋានរបស់ឯកឧត្តមហ៊ុនសានដែលជាបងប្រុសរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៃជាដើមក៏ព្រះអង្គនិមន្តទៅហើយក៏មានកន្លែងផ្សេងផ្សេងទៀតព្រះអង្គនិមន្តទៅខេត្តនេះខេត្តនោះក៏ព្រះអង្គតែងតែប្រោះព្រំជារឿយរឿយពេលខ្លះក៏មានទឹកមន្តពេលខ្លះក៏មិនមានទឹកមន្តទេគ្រាន់តែថាព្រះអង្គបកផ្លាត់របស់ព្រះអង្គតាមទំនៀមដែលព្រះអង្គធ្វើមកជារៀងរហូតទៅអាហ្នឹងគឺជាអ្វីដែលយើងឃើញហើយនៅតាមវត្តអារាមនានាក៏មានពិធីបុណ្យពិធីចម្រើនព្រះបរិត្តសិរីសុស្ដីជ័យមង្គលគឺតែងតែមានប្រសងប្រក់ព្រំយើងហៅប្រក់ព្រំឬប្រោះព្រំយន្តទៅនឹងជាទំនៀមដែលមានមកជារៀងរហូតមកហើយពេលខ្លះយើងឃើញប្រសងផ្សេងជាងគេព្រះមន្ត្រីសង្ឃតាមស្រុកសាលាអនុគុណព្រះមន្ត្រីសង្ឃតាមខេត្តសាលាគុណឬក៏សម្ដេចប្រសងករាជឬក៏សម្ដេចប្រសងអង្គណាផ្សេងនៅរាជធានីភ្នំពេញលោកតែងទៅនិមន្តទៅប្រោះព្រំតាមផ្លូវថ្នល់ឧទាហរណ៍ថាផ្លូវថ្នល់ហ្នឹងមានឧបតវៈហេតុញឹកញាប់លើសពីធម្មតាពិសេសជាងគេធ្លាប់លើបងប្អូនគឺប្រសងនិមន្តទៅប្រោះព្រំនៅផ្លូវជាតិម្ដុំយាយម៉ៅពេជ្រនិលអីជាដើមដោយសារទៅពីមុនធ្លាប់មានឧបតវៈហេតុច្រើនអីហ្នឹងទៅក្រោយមកក៏លែងសូវមានយើងមិនដឹងថាភាពស័ក្តិសិទ្ធិហ្នឹងខ្លាំងប៉ុណ្ណាទេដោយអំណាចនៃការប្រោះព្រំរបស់ព្រះសង្ឃក៏ប៉ុន្តែក៏ថាអានេះជាជំនឿជាទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងដែលធ្វើតាមលំនាំព្រះពុទ្ធសាសនាហើយសម្រាប់បងស្រីក៏ដូចគ្នាខ្ញុំក៏អត់បានដឹងព័ត៌មានថាបងស្រីនិមន្តព្រះអង្គផ្ទាល់ឬក៏ព្រះអង្គមានបតីសណ្ដោសហើយមានកិច្ចការណានីមួយនិមន្តទៅប្រោះព្រំដោយព្រះអង្គឯងផ្ទាល់ក៏ខ្ញុំមិនដឹងដែរព្រោះថាខ្ញុំឃើញឃ្លីបវីដេអូដែលបងស្រីខាងនេះគាត់បង្ហាញចែករំលែកនៅលើបណ្ដាញសង្គមមកខ្ញុំក៏នឹកឃើញចង់ចែករំលែកនៅខ្លឹមសារពាក្យប្រោះព្រំនឹងមួយបងប្អូនតាមប្រវត្តិដើមតោងដែលមាននៅក្នុងពុទ្ធសាសនាគឺរឿងទី1គឺរឿងក្រុងវេសាលីដែលនិយាយអំពីអានុភាពនៃព្រះបរិត្តបងប្អូនអានុភាពនៃព្រះបរិត្តគឺនៅក្នុងក្រុងវេសាលីមាន23ប្រការកើតឡើងគឺរោគអមនុស្សនិងទុរភិក្ខមានន័យថាមានជំងឺកាយសាហាវរាតត្បាតមានពួកខ្មោចព្រាយបិសាចដែលវាស៊ីសាក់សពនឹងវាមកយាយីធ្វើឲ្យមនុស្សភ័យខ្លាចហើយមួយទៀតគឺកាលណាបើមានគ្រោះជំងឺទៅប្រកបអាជីវកម្មការងារផ្សេងផ្សេងមិនកើតមនុស្សខ្វះស្បៀងគេហៅថាទុរភិក្ខដាច់ស្បៀងអញ្ចឹងមនុស្សស្លាប់ច្រើននៅក្នុងក្រុងវេសាលីហ្នឹងគឺស្លាប់ច្រើនស្លាប់រហូតដល់ខ្មោចសាកសពនៅពេញក្រុងស្អុយហើយក្លិនហ្នឹងវាជះទៅមនុស្សដែលឈឺមុំមុំក៏ស្លាប់បន្តព្រោះអត់មានអ្នកសែងខ្មោចយកទៅកប់ឬសែងខ្មោចយកទៅចោលនៅក្រៅក្រុងទេអញ្ចឹងពួកស្ដេចលេឈវីដែលជាម្ចាស់គ្រប់គ្រងទឹកដីហ្នឹងឃើញថាដើម្បីការពារប្រជាជនឲ្យរួចផុតពីគ្រោះមហន្តរាយ3ប្រការហ្នឹងគឺមានតែវិធីមួយទេគឺនិមន្តយាងព្រះសម្មាសម្ពុទ្ធផ្ទាល់ព្រះអង្គមកកាន់ក្រុងវេសាលីរបស់ខ្លួនហើយពេលព្រះអង្គយាងមកប្រកាសជា23ប្រការហ្នឹងសាបរលាបទៅហើយអញ្ចឹងក៏ចាត់លេឈវីរាជកុមារលេឈវីនឹងទៅនិមន្តទៅព្រះអង្គក៏ទទួលព្រះពុទ្ធអង្គទទួលហើយក៏ប៉ុន្តែព្រះអង្គមិនទាន់និមន្តទៅដោយព្រះអង្គឯងផ្ទាល់ទេ
ព្រះអង្គបង្រៀននៅបរិទ្ធមួយឬក៏ថាប្រសូតមួយទៅព្រះអានន្ទសិនគឺរតនសូត្រឬក៏ហៅថារតនបរិទ្ធដែលមានបទថាយានីធៈភូតាជាដើមពោលអំពីការសរសើរគុណបរតនត្រៃគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហើយក៏មានឃ្លាចុងក្រោយថាដោយអំណាចនៃកិរិយាពោលនៅពាក្យសច្ចៈនេះសូមសេរីសួស្តីកើតមានដល់ក្រុងវេសាលីឬក៏ដល់អ្នកទាំងឡាយទៅព្រះអានន្ទរៀនព្រះបរិទ្ធនឹងចប់ហើយក៏និមន្តទៅមុនព្រះសម្មាសម្ពុទ្ធបាទនិមន្តទៅកាន់ក្រុងវេសាលីមុនព្រះសម្មាសម្ពុទ្ធហើយក៏មានបាត្រដាក់ទឹកពេញហើយក៏លោកមានស្លឹកឈើឬក៏ឧបករណ៍សម្រាប់ប្រោះទឹកហ្នឹងក៏លោកនិមន្តទៅកាន់គ្រប់ច្រកលោហៈទាំងអស់នៅក្នុងក្រុងវេសាលីក្រុងវេសាលីនេះមានកំពែង3ជាន់ជាន់ទី1ជាន់ទី2ជាន់ទី3គឺព្រះអង្គទៅប្រោះព្រំទាំងអស់នឹងរឿងរ៉ាវរបស់ព្រះអានន្ទទី1ហើយស្វាធ្យាយនៅរតនសោតហ្នឹងបាទរតនសោតហ្នឹងហើយក៏23ប្រការនឹងស្ងប់ស្ងប់ទៅបងប្អូននៅក្នុងរឿងរ៉ាវដូចដែលខ្ញុំធ្លាប់ផលិតវីដេអូខ្លឹមសារពីមុនមកចែករំលែកដល់បងប្អូនហើយថានៅពេលដែលព្រះអានន្ទលោកបាចទឹកដបងបាចទឹកពីបាតលោកណាមិនបាចទាំងបាតទេយកមានស្លឹកមានឯបាចទៅទឹកហ្នឹងសែនដែលទៅលើអាកាសហើយធ្លាក់ចុះមកលើផែនដីវិញត្រូវទៅពពុះលើខ្លួនពួកអាមនុស្សពួកអាមនុស្សភ័យអាមនុស្សខ្មោចព្រាយបិសាយនឹងភ័យខ្លាចព្រះបរិទ្ធនឹងរូបតបាត់ទៅមួយហើយមួយទៀតទី2គឺមនុស្សដែលមានជំងឺឈឺថ្កាត់នឹងលក្ខណៈថាដោយអំណាចនៃមុនព្រះបរិទ្ធរបស់ព្រះអានន្ទនឹងធ្វើឲ្យមានកម្លាំងចិត្តបាទពេលព្រះអានន្ទនិមន្តទៅដល់ទីណាគឺស្ទុះស្ទាក្រោកឡើងដើរតាមពីក្រោយព្រះអានន្ទទៅបន្តរហូតហាក់ដូចតែជំងឺនឹងចាប់ផ្ដើមជាសះស្បើយស្រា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 បន្តិចរហូតដល់បាត់ស្ងាត់ទៅហើយនឹងគឺជាអនុភាពនៃព្រះបរិទ្ធតពមុនឬថាពុទ្ធមុនដែលព្រះអានន្ទបានធ្វើនៅពេលនោះអានឹងគឺជាវិធីប្រោះព្រំដែលមាននៅក្នុងប្រវត្តិលំអាននៃរឿងរ៉ាវរបស់ពុទ្ធសាសនាមួយកន្លែងនៅក្នុងសម័យពុទ្ធកាលហើយមួយកន្លែងទៀតខ្ញុំធ្លាប់បានស្ដាប់ឮអំពីព្រះធម្មាចារ្យល្បីល្បីនៅក្នុងព្រះរាជាចក្រកម្ពុជាយើងព្រះអង្គសម្ដែងពធទេសនាមានរឿងមួយកន្លែងទៀតគឺនៅក្រុងសាវត្ថីក៏មានគ្រោះមហន្តរាយស្រដៀងគ្នាយ៉ាងដែរបើន័យថាមានរោគកាចសាហាវយើងហៅថាអាសន្នរោគឬអហិវិតរោគរោគខ្យល់ពឹសធ្វើឲ្យមនុស្សស្លាប់ឈឺស្លាប់បន្តគ្នាច្រើនអញ្ចឹងទៅក៏ដើម្បីសេចក្តីអនុគ្រោះព្រះអង្គពុទ្ធអង្គព្រះអង្គអនុញ្ញាតឲ្យព្រះមោគលាននិងព្រះសិរីបុត្រដែលជាអក្យសាវកស្ដាំអក្យសាវកឆ្វេងពីព្រះអង្គនឹងប្រោះព្រំក្រុងសាវត្ថីនឹងឲ្យស្ងប់រងាប់នៅភ័យដែលកើតពីរោគហើយនឹងមនុស្សស្លាប់មនុស្សអីច្រើនដូចគ្នាដោយព្រះមោគលាននិងព្រះសិរីបុត្រនឹងលោកយកបាទរបស់លោកដាក់ទឹកពេញអញ្ចឹងទៅហើយលោកក៏និមន្តសម្ដែងរិទ្ធបដិហាហើយហោះឡើងទៅលើអាកាសបាទហោះឡើងទៅលើអាកាសហើយក៏បាចសាចទឹកមុននឹងមកពេញក្រុងសាវត្ថីហ្នឹងទៅហើយព្រះអង្គក៏ស្វាធ្យាយឬក៏ចម្រើននៅមេត្តបរិទ្ធអីជាដើមហ្នឹងទៅបើន័យថាចម្រើននៅព្រះបរិទ្ធប្រកបដោយមេត្តាចិត្តបាទប្រកបដោយមេត្តាចិត្តនៅក្នុងបលិលោកថាការរុញញ៉ាំងកត្វាធ្វើនៅករុណាចិត្តធ្វើនៅមេត្តាករុណាចិត្តហ្នឹងជាអតិភិបខាងដើមនៃព្រះបរិទ្ធអញ្ចឹងប្រសងពេលដែលលោកចម្រើនព្រះបរិទ្ធប្រក់ព្រំនៅកន្លែងណាមួយក៏លោកធ្វើក្នុងលំនាំបែបនឹងដូចគ្នានឹងជារឿងលំអាន2ដែលខ្ញុំបានឃើញនៅក្នុង
រឿងរ៉ាវរបស់ពុទ្ធសាសនាដែលនិយាយអំពីការប្រោះព្រំហើយខ្ញុំជឿថាបុរាណាចារ្យខ្មែរយើងលោកបានសិក្សាអំពីរឿងរ៉ាវទាំងពីរនេះហើយបាទលោកបានសិក្សាអំពីរឿងរ៉ាវព្រះអានន្ទព្រះសារីបុត្រព្រះមោគ្គលានដែលទទួលការអនុញ្ញាតផ្ទាល់អំពីព្រះពុទ្ធអង្គទៅប្រោះព្រំឲ្យក្រុងវេសាលីឲ្យក្រុងសាវត្ថីដើម្បីស្ងប់រម្ងាប់នៅភ័យដែលកើតពីរោងពីអាមនុស្សហើយនឹងទូរភិកអីជាដើមហ្នឹងចាស់បុរាណខ្មែរយើងដែលសិក្សាពុទ្ធសាសនាស៊ីជម្រៅក៏ប្រកបកម្មវិធីទាំងអស់ហ្នឹងដាក់ចូលទៅក្នុងទំនៀមទម្លាប់ប្រពៃណីខ្មែរហើយក៏យកមកប្រើជាប្រចាំអញ្ចឹងទៅសូត្រមន្តឡើងផ្ទះចម្រើនព្រះប្រាប់ឡើងផ្ទះក៏មានប្រោះព្រំសូត្រមន្តមង្គលការក៏មានប្រោះព្រំដោយហើយទៅសំបីតែបនសពមានពិធីសូត្រមន្តចម្រើនព្រះប្រាប់ហ្នឹងក៏ប្រោះព្រំដូចគ្នាអញ្ចឹងពិធីណាក៏ដោយនៅយើងនិយាយថាពិធីកម្មណាក៏ដោយនៅក្នុងសង្គមជាតិខ្មែរនៅក្នុងប្រពៃណីខ្មែរគឺតែងតែមានពិធីសូត្រមន្តចម្រើនព្រះប្រាប់ប្រោះព្រំនឹងជារឿងធម្មតាបងប្អូនទៅស្រុកណាទៅស្រុកណីក៏ឃើញមិនដាច់ដែរអាហ្នឹងគឺជាការកែច្នៃនៃបុរាណាចារ្យរបស់យើងតាមរយៈរឿងដែលមាននៅក្នុងលំនាំនៃប្រវត្តិពុទ្ធសាសនាមកហើយប្រើអានុភាពនៃព្រះបរិត្តប្រើអានុភាពនៃពាក្យសច្ចៈនឹងដើម្បីស្ងប់រងាប់បាទដើម្បីរងាប់ភ័យអន្តរាយទាំងអស់នឹងឲ្យបានអានេះគឺជាខ្លឹមសារនៃការប្រោះព្រំហើយខ្ញុំក៏សូមជម្រាបជូនបងប្អូនផងដែរថាសូមកុំច្រឡំថាការប្រោះព្រំនឹងប្រើមុនវិជាណាផ្សេងមុនលក្ខណៈថាមុនព្រៀមឬក៏ថាមុនអាគមដែលយើងហៅថាអាគមអូមអាមអីជាដើមនឹងមិនមែនទេសម្រាប់ប្រសងគឺព្រះអង្គប្រើនៅមុនព្រះបរិត្តបាទមុនព្រះបរិត្តមានសិភៅភានវិរៈដែលនិយាយអំពីព្រះបរិត្តហើយប្រសងលោកទន្ទេញចាំលោកស្វាធាយទៅសំបីតែរឿងពពោតិសាស្ត្រកើតជាកងោកមោរៈបរិត្តក៏ត្រូវបានយកមកប្រើហើយមានបរិត្តផ្សេងផ្សេងទៀតច្រើនជាយៈបរិត្តតកតងរឿងដែលព្រះអង្គឈ្នះមារនៅពោធិមណ្ឌលណាបងប្អូនតែងតែឮប្រសងសូត្រជាយន្តតោពោធិយាមូលេហ្នឹងបងប្អូនធ្លាប់ឮហើយសូត្រជាយន្តតោកែវតសរសិរីសុស្ដីគឺនិយាយពីសិរីសុស្ដីដែលព្រះអង្គឈ្នះមារនៅក្បែរគល់ពោធិព្រឹកហ្នឹងហើយយកពាក្យសច្ចៈដែលពោសរសើរគុណព្រះពុទ្ធនឹងឯងមកបង្ហាញពីអានុភាពនៃព្រះបរិត្តហើយភ័យយន្តរាយផ្សេងផ្សេងហ្នឹងក៏ស្ងប់រងាប់ទៅជាដើមទៅអាហ្នឹងគឺជាអ្វីដែលយើងគួរតែយល់គួរតែដឹងពីរឿងប្រោះព្រំបាទរឿងប្រោះព្រំបើន័យថាមិនថាប្រោះព្រំហ្នឹងប្រើមន្តអាគមគាថាអីផ្សេងផ្សេងអត់ទេបងប្អូនត្រូវជឿជាក់ថាប្រសងពុទ្ធសាសនាលោកនិមន្តទៅប្រោះព្រំគឺលោកប្រើមន្តវិជាឬក៏ថាមន្តបរិត្តរបស់ព្រះពុទ្ធដែលយើងហៅថាសូត្រមន្តហ្នឹងគឺជារឿងស័ក្តិសិទ្ធិរឿងដែលបុរាណាចារ្យខ្មែរយើងលោកជឿជាក់តាមលំអានព្រះពុទ្ធសាសនាតាំងពីបុរាណកាលមករហូតដល់បច្ចុប្បន្នយើងបងប្អូនអាចឃើញពាក្យនៅក្នុងបទគោរពទង់ជាតិដែលសម្ដេចព្រះភ្លេងនគររាជណាសម្ដេចព្រះសង្ឃរាជជួនណានលោកតែងមកនៅក្នុងវគ្គដែលនិយាយអំពីសាសនាហ្នឹងក៏មានដែលនិយាយពីសាសនាហ្នឹងក៏មានគឺពួកយើងជាអ្នកគោរពជឿជាក់តាមបែបដូនតាជឿជាក់តាមបែបដូនតាយើងមិនដូនតាយើងបានកែច្នៃទំនៀមទម្លាប់ដ៏ល្អបង្កើតឡើងយ៉ាងប្រពៃមកតាមលំអានបែបព្រះពុទ្ធសាសនាក៏ប៉ុន្តែពេលខ្លះយើងអត់បានយល់អត់បានដឹង
យើងប្រកាន់ខ្លាំងពេកយើងក៏ទៅជាថ្កោលទោសលើកទោសគ្នាថាប្រើមុនព្រៀមប្រើវិជាព្រៀមអីជាដើមទៅធៀបពិតមុនវិជាទាំងអស់ហ្នឹងនៅក្នុងពុទ្ធសាសនារបស់យើងក៏មានដែរហើយតកតាងដែលខ្ញុំលើកមកបង្ហាញគឺព្រះអនន្តព្រះសារីបុត្រប្រមុខកលៀនហ្នឹងគឺមានតាមលំនាំនៃប្រវត្តិរបស់ពុទ្ធសាសនាមកហើយហើយអានុភាពនៃព្រះបរិត្តគឺព្រះអង្គធ្វើទៅស័ក្តិសិទ្ធិដូច្នោះមែនដូចដែលបង្ហាញមកពិតមែនបងប្អូនទៅសិក្សាអសួរប្រសងស៊ីជម្រៅទៅនៅក្នុងរឿងទាំងអស់ហ្នឹងថាមានឬក៏មិនមានមិនមែនខ្ញុំចេះតែពោលអាងតែឯងឯងទេជុំបីលោកគ្រូល្បីល្បីដូចជាលោកគ្រូធម្មាននវណ្ណច័ន្ទសរ៉ៃអីក៏គាត់សិក្សាស្រាវជ្រាវលម្អិតមកបង្ហាញពីមុនព្រះបរិត្តអីទាំងអស់ហ្នឹងផងដែរបាទអូខេអញ្ចឹងមានប៉ុណ្ណឹងបងប្អូនសម្រាប់ចែកម្លេចបងប្អូនទាំងអស់គ្នាអញ្ចឹងអរគុណច្រើនបងប្អូនអរគុណកាលណាគុណចាស់ជាប្រសងគ្រប់ព្រះអង្គផងដែរទៀតដែលចំណាយពេលវេលាដែលមានតម្លៃតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមដល់ចប់ហើយក៏សូមខន្តីជាស្រ័យផងដែរគេលោកការលើកឡើងការបកស្រាយរបស់ខ្ញុំណាស់ខ្ញុំបាទលើលោះខ្វះខាតដោយប្រការអានិច្ចមួយបាទសូមគ្រប់ផងគុំលៀននិងជំរាបលាបាទ